បែកខានារីរុកនេះមកពីវិទ្យាល័យសំដេចអឺនៃខេត្តបន្ទាយមានជ័យចង់ដឹងថាគាត់មានសមត្ថភាពអាចឆ្លងផុតវគ្គជំនួយដំបូងនៅក្នុងកម្មវិធីអ្នកបន្តវេនដែរឬទេអូខេជម្រាបសួរអូនជម្រាបសួរអញ្ចឹងអូនអាចជួយណែនាំខ្លួនទៅកាន់ទស្សនិកជនឡងទៀតបានអូនបាទបងនេះខ្ញុំឈ្មោះរ៉ៃសុរិយាជាសិស្សមកពីវិទ្យាល័យសំដេចអឺខេត្តបន្ទាយមានជ័យចាហើយមូលហេតុអ្វីបានជាអូនសម្រេចចិត្តចូលរួមក្នុងប្រកួតក្នុងកម្មវិធីអ្នកបន្តវេនបានជាខ្ញុំសម្រេចចិត្តចូលរួមក្នុងប្រកួតក្នុងកម្មវិធីអ្នកបន្តវេននេះដោយសារតែខ្ញុំឃើញថាកម្មវិធីនេះផ្តល់ឱកាសច្រើនមែនទែនដល់សិស្សវិទ្យាល័យជាពិសេសនៅសិស្សថ្នាក់ទី12យើងនេះដោយសារបានផ្តល់ទាំងការប្រកួតប្រជែងនៅបីវាស្ទង់សមត្ថភាពរួមទាំងប្រាក់រង្វាន់ដែលអាចជួយដល់អាចជួយសម្រាប់បន្ទុកដល់គ្រួសារផងដែរចាពិតជាល្អខ្លាំងមែនទែនហើយបានជាអូនសម្រាប់ចិត្តចូលក្នុងកម្មវិធីអ្នកបន្តវេនហើយមួយវិញទៀតតើបងអូនមានអ្វីដែលជំរុញចិត្តឲ្យបងអូនចូលរួមក្នុងកម្មវិធីអ្នកបន្តវេនបន្ថែមទៀតដែលជាកម្លាំងជំរុញចិត្តឲ្យខ្ញុំមកចូលរួមប្រគល់ក្នុងកម្មវិធីអ្នកបន្តវេននេះគឺដូចជាធ្លាប់បានលើលោកគ្រូដែលជានាយកសាលាបានទៅធ្វើសិក្ខាសាលានៅសាលាខេត្តបន្ទាយមានជ័យហើយក៏បានស្ដាប់គាត់កិច្ចការកម្មវិធីនេះល្អខ្លាំងមែនទែនអាចឲ្យពួកខ្ញុំចូលរួមមកដើម្បីវាស់ស្ទង់សមត្ថភាពខ្លួនឯងហើយក៏អាចទាញយកចំណេះដឹងផ្សេងផ្សេងតាមរយៈការប្រកួតប្រជែងនេះផងដែរចាហើយអញ្ចឹងទៅអាចឲ្យអូនបកត្រឡប់ទៅក្រោយបន្តិចថាក្រោយពេលដែលអូនបានដឹងលទ្ធផលភ្លាមៗក្រោយពេលដែលប្រឡងវគ្គជំនួសអនឡាញតើអូនដឹងលទ្ធផលខ្លួនឯងថាជាប់តើអូនមានអារម្មណ៍បែបណាខ្លះពេលនោះមានអារម្មណ៍ថារំភើបមែនទែនចាហើយក៏បានត្រៀមខ្លួនខ្លះៗដើម្បីមកប្រគួតវាបន្តនៅនេះផងដែរអូខេហើយអបមាក់មានដឹងហ៎ដឹងដែរចា៎ហើយគាត់មានអារម្មណ៍យ៉ាងណាដែរគាត់សប្បាយចិត្តមួយយើងដែលយើងបានចូលមកការវាបន្តចា៎ណាចា៎អូខេអញ្ចឹងមានតែជូនពរអូនដើម្បីទទួលបានលទ្ធផលល្អហើយមួយវិញទៀតតើអូនសង្ឃឹមថាអាចជោគជ្នះចិត្តគណៈកម្មការបានអបមាក់ភាគរយដែរអត់ហ៊ានសង្ឃឹមច្រើនទេចេះសង្ឃឹម 50% បានហើយចា៎អូខេហើយយកឈ្នះចិត្តទស្សនិកជនវិញអង្គ 100% ដែរដូចគ្នានឹងចា៎នេសាទទស្សនិកជនក៏សង្ឃឹម 50% ដែរសង្ឃឹមថាទស្សនិកជនទាំងអស់គ្នានឹង vote គាំទ្រលោកអ្នកខ្ញុំជាបន្តទៅទៀតអូខេបើអញ្ចឹងទស្សនិកជនទាំងអស់គ្នាចង់នឹងថាតាប្អូនមានលក្ខណៈពិសេសក៏ដូចជាមានអ្វីដែលលេចធ្លោជាងពេកជនផ្សេងៗទៀតកុំភ្លេចតាមដានទស្សនានេះទាំងអស់គ្នាអ្វីក៏ចង់បានអ្វីក៏ចង់បានចេកចាប់ដើមសាជាថ្មីម្ដងទៀតនេះខ្ញុំសូមគោរពជម្រាបសួរដល់គណៈកម្មការទី3នេះខ្ញុំឈ្មោះឡាយសុរិយាជាសិស្សមកពីវិទ្យាល័យសំដេចអឺខេត្តបន្ទាយមានជ័យនឹងឡើងមកបកស្រាយក្នុងប្រធានបទទី62តើអ្វីទៅដែលបណ្ដាលឲ្យមានអំពើពុករលួយនៅក្នុងសង្គមនៃប្រទេសជាតិថ្ងៃតែតែមានអំពើពុករលួយមិនថាតិចឬក៏ច្រើននៅក្នុងស្ថាប័ននានាអំពើពុករលួយបង្កចេញពីខ្លួនឯងតោះនឹងមកពីមជ្ឈដ្ឋានជុំវិញខ្លួននៅក្នុងនោះដែរកត្តាដែលបណ្ដាលឲ្យមានជំងឺអំពើពុករលួយគឺមាន3កត្តាដែលក្នុងនោះមានកត្តានៃភាពលោភលន់នៅពេលដែលយើងម្នាក់ចង់បានអ្វីតែជារបស់ខ្លួនគ្រប់បែបយ៉ាងមិនចេះស្កប់ស្កល់នឹងអ្វីដែលខ្លួនមានហើយចង់បានទៀតមានហើយចង់បានទៀតនឹងធ្វើឲ្យចិត្តរបស់មនុស្សម្នាក់នោះនឹងកាន់តែចង់បានឡើងចង់បានឡើងនឹងបណ្ដាលឲ្យក្បត់នឹងមនុស្សការនឹងដល់ប្រទេសរបស់ខ្លួននឹងខ្លាំងទៅជាលួចខិតម្លងកេងប្រវ័ញ្ចនឹងខ្លាំងទៅជាអំពើពុករលួយឯកតាទី2គឺកតានៃភាពមិនចេះស្កប់ស្កល់នឹងអ្វីដែលខ្លួនមានហើយតែមិនសប្បាយចិត្តនៅអ្វីដែលខ្លួនឯងទទួលបាននឹងនោះនៅជាមួយវារាល់ថ្ងៃតែចង់បានឲ្យលើសពីនេះចង់បានឲ្យលើសពីអ្នកដទៃចង់បានឲ្យលើសអ្នកនេះចង់បានឲ្យលើសអ្នកនោះតើអីទៅជាសេចក្តីសុខពិតក្នុងជីវិតបើឡើយតែចង់បានអំពីគេបែបនេះទី2គឺការគ្មានជំរឿននៅពេលដែលមជ្ឈដ្ឋានជុំវិញខ្លួនទី3គឺភាពគ្មានជំរឿននៅពេលដែលមជ្ឈដ្ឋាននៅជុំវិញខ្លួនយើងសិតតែជាអ្នកគេប្រវាញ់យើងក៏ថាហេតុអីយើងមិនគេប្រវាញ់ដែរទៅបើសិនជាគេប្រវាញ់ហ្នឹងក៏បានតែផលប្រយោជន៍ទាំងយើងហើយក៏គ្មានអីខុសដែរបើអ្នកជុំវិញខ្លួន
សិតតែបែបនោះទៅហើយអញ្ចឹងក៏បង្ខំចិត្តសម្រេចបាត់ដំណទេរបស់ខ្លួនដើម្បីទទួលបាននៅអ្វីដែលខ្លួនចង់បានទៅតាមអ្នកដតីនៅជុំវិញខ្លួនដែរដែលធ្វើឲ្យមានអំពើពុករលួយកាន់តែច្រើនឡើងច្រើនឡើងនៅក្នុងសង្គមបច្ចុប្បន្នហើយដំណោះស្រាយនៅក្នុងដល់លោកបំផាត់នៅអំពើពុករលួយទាំងអស់នៅក្នុងសង្គមគឺត្រូវតែឲ្យក្រសួងនៅមានភារកិច្ចពាក់ព័ន្ធជួយចាត់វិធានការដើម្បីលោកបំផាត់នៅអំពើពុករលួយទាំងនោះសរុបសេចក្តីមកអំពើពុករលួយគឺកើតឡើងមកពីខ្លួនឯងខ្លួនយើងផ្ទាល់នៅសង្គមដែលនៅជុំវិញខ្លួនយើងពីការដែលចង់បានគូប្រមាណភាពលោកមុនដែលមិនខុសពីអ្វីទាំងអស់នេះហើយគឺជាហេតុដែលបង្ការឲ្យមានអំពើពុករលួយបើសិនជាខ្ញុំគឺជាម្ចាស់នៅក្នុងស្ថាប័នមួយហើយបុគ្គលិកឬក៏អ្នកដែលធ្វើការពាក់ព័ន្ធនៅក្នុងស្ថាប័ននោះមានអំពើពុករលួយតើខ្ញុំនឹងចាត់វិធានការដល់យកអ្នកទាំងនោះមកអប់រំដើម្បីឲ្យពួកគេដឹងពីកំហុសរបស់ខ្លួនបើសិនជានៅតែប្រព្រឹត្តអំពើដដែលទៀតនឹងធ្វើការដកចេញព្រោះថាបើនៅតែទុកឲ្យមានអំពើពុករលួយនៅក្នុងស្ថាប័ននោះទៀតស្ថាប័ននោះប្រកាសជាដួលជើងជាមិនខានអំពើពុករលួយមិនថាប្រទេសនេះមានឬក៏អ្នកក្រទេតែតែមានហើយនៅក្នុងអំពើពុករលួយទាំងនោះប៉ុន្តែបានជាមានអំពើពុករលួយទាំងនោះគឺដោយសារតែអ្នកគ្រប់ដឹកនាំនិងគ្រប់គ្រងប្រទេសមិនបានខិតខំពីប្រជាជនឬក៏អ្នកដែលនៅក្នុងអង្គររបស់ខ្លួនគឺចង់បានតែអំណាចភាពលោភលន់បនស័កកិត្តិយសលុយឡានរបស់ខ្លួនដែលមិនបានគិតពីសេចក្តីសុខរបស់មនុស្សជុំវិញខ្លួនក៏ដូចជាសង្គមជាតិទាំងមូលក្នុងនាមយើងអរគុណឆ្នាចាស់ចំពោះសំណួរមួយនេះក្នុងនាមយើងគឺជាយុវជនជំនាន់ក្រោយនៃជាសសរទ្រូងនៅក្នុងប្រទេសជាតិទាំងមូលយើងមានតួនាទីសំខាន់ក្នុងការលើកបំបាត់អំពើពុករលួយទាំងនេះតាមរយៈការសិក្សារៀនសូត្រដែលយើងបានដឹងហើយថាសាលាគឺជាមូលដ្ឋានមួយដែលសិស្សចូលមកសិក្សាសិស្សប្រៀបដូចជាកណ្ដាស់សមួយចឹងចុះបើសាលាអប់រំទៅបែបណាសិស្សក៏ទៅបែបហ្នឹងដែរអញ្ចឹងហើយសាលាក៏មានតួនាទីសំខាន់ក្នុងការលើកបំបាត់អំពើពុករលួយនេះផងដែរហើយយើងជាយុវជនខ្លួនឯងតនេះក៏ត្រូវបានរៀបចំខ្លួនឡើងឲ្យខ្លាយទៅជាមូលដ្ឋានគ្រឹះគឺជាទំនិស័យដែលរឹងមាំសម្រាប់ប្រទេសជាតិរបស់ខ្លួនដោយមិនត្រូវមានភាពអាត្មានិយមនឹងក្បត់រំដំប្រទេសរបស់ខ្លួនដើម្បីតែទ្រព្យសម្បត្តិក្រៅខ្លួនតែប៉ុណ្ណឹងទេជាប្រទេសជាតិមួយកំពុងតែមាននូវភាពពុករលួយពេញទៅប្រទេសជាតិមួយនោះណានឹងមិនពុំអាចលូតលាស់ធំផុតណាទេនឹងស្ទាំងស្ទះដល់សេដ្ឋកិច្ចនៃប្រទេសជាតិនឹងថាជាប្រទេសជាតិមួយដែលក្រៃក្រោនឹងមិនអាចអភិវឌ្ឍទៅមុខបានហើយប្រជាជននឹងក្នុងប្រទេសជាតិនោះក៏នឹងមានភាពក្រៃក្រោនឹងមិនអាចរីកចម្រើនទៅណាបានឡើយដោយសារតែនៅក្នុងសង្គមគឺពោពេញទៅដោយភាពពុករលួយបាត់ទៅហើយជាសូមអរគុណអ្នកខ្ញុំឈ្មោះឡៃសុរិយាជាសិស្សមកពីវិទ្យាល័យចំណេះខេត្តបន្ទាយមានជ័យដែលមកពីខេត្តបន្ទាយមានជ័យសង្កាត់មកកពុំក្បាលស្ទៀងខេត្តបន្ទាយមានជ័យតែសម័យចាស់ខ្ញុំមែនតើអ្នកបានមកកាន់វិជ្ជាជំនួញនេះហើយបងប្អូនទាំងអស់គ្នាកុំភ្លេចចូលរួមចុច vote ដើម្បីគ្រប់គ្រងរៀបខ្ញុំដើម្បីទៅកាន់វគ្គ live show ដែលជាវគ្គបន្ទាប់តាមរយៈ link ខាងលើចង់ដឹងថាលទ្ធផលរបស់ពួកគាត់ទៅជាយ៉ាងណាកុំភ្លេចតាមដាននៅក្នុង page អ្នកបន្តវេនទាំងអស់គ្នា